្ដាំអាជីពជាច្រើនឆ្នាំផានសុផាតនៅមិនទាន់ទទួលបានពានរង្វាន់ឬមេដាយថ្នាក់ជាតិណាមួយនៅឡើយទេទោះបីជាខ្លួនចូលប្រឡូកនៅក្នុងវិស័យប្រដាល់គុនខ្មែរយូរឆ្នាំយ៉ាងណាក៏ដោយលើកឡើងអំឡុងពេលវឹកហាត់នៅក្នុងក្លឹបគុនខ្មែរការ៉េ8កូនអ្នកខេត្តព្រៃវែងរូបនេះបានលើកឡើងថាដោយសារតែមានពូជជាអ្នកប្រដាល់ទើបធ្វើឲ្យខ្លួនចូលប្រឡូកនៅក្នុងវិស័យកីឡាគុនខ្មែរពិសេសបានឃើញពីភាពជោគជ័យរបស់កីឡាករផាន់ក្រត់ដែលជាពូធ្លាប់បានដើមបាននិងមានឱកាសចេញទៅប្រកួតលើឆាកអន្តរជាតិជាច្រើនលើកទើបធ្វើឲ្យរូបគេចាប់អាជីពជាអ្នកប្រដាល់រហូតដល់បច្ចុប្បន្នមានពេលខ្លះពេលខ្លះចង់គិតថាចង់ឈប់ម្ដងម្ដងដែរប៉ុន្តែនឹកឃើញថាធ្លាប់តមកតស៊ូមកវិញយូរដែរដល់ពេលដើមដល់ពេលដាផ្លូវហ្នឹងហើយចង់បកក្រោយទៅវិញដូចវាដើរតែខ្ញុំមានខំប្រឹងទៀតខ្ញុំបែរជីវវាយខ្ទង់វាក់ជាង100ដងបាទប៉ុន្តែចាញ់ឈ្នះរៀងភ្លេចខ្លះហ្នឹងប៉ុន្តែគាត់ថាចាញ់វិតិចតិចជាងច្រើនឈ្នះអឺយើងណាមួយអត់ស្អើបានមានឱកាសប្រកួតទេបងបាទបើសិនបានអាសាមានឱកាសប្រកួតចឹងទៅយើងអាចនឹងសង្ឃឹមខ្លះៗដែរតែពីមុនធ្លាប់មានដែរមានម្ដងពីរដងដែរមិនដែរទៅធ្វើអត់ល្អអត់បានល្អបងខ្ញុំបើថាមិនបានដល់ខ្សែក្បាត់ទេក៏បានពៀនអីក្រុមលេខ1អីមួយមួយហ្នឹងຕົកគ្រាន់មើលអញ្ចឹងព្រោះវាដែរបានសោះយ៉ាងណាក៏ដោយទូបីខ្លាចជាអ្នកបដាច្រើនឆ្នាំក្តីមកដល់ពេលនេះអ្នកបដាផាន់សុផាតនៅមិនទាន់បានឈ្នះមេដាយឬពានរង្វាន់នៅក្នុងកម្មវិធីណាមួយនៅឡើយទេកត្តានេះក្មួយរបស់កីឡាករផាន់ក្រនដដែលបានដាក់គោលដៅថានឹងព្យាយាមហ្វឹកហាត់ដើម្បីមានឱកាសនៅក្នុងការប្រកួតដណ្ដើមមេដាយឬពានរង្វាន់ណាមួយប្រចាំជីវិតឲ្យបានមុនពេលបញ្ចប់ឬក៏ឈប់ជាអ្នកបដា